mà đây khơi sập hơi đi nè cái đấy nhưng mà đang là sập hơi đi tôi chân nó tôi lại bên bạn thấy nè ខ្ញុំមកម៉ែចិត្តពីតែពេលឈរចិត្តទូសភៅនេះទៅឃើញខ្ញុំទូចមួយអ្នកដែលឆ្លាញ់សភៅយល់អារម្មណ៍ហ្នឹងហើយពេលដល់មកដល់កន្លែងហ្នឹងគឺអត់ចង់ទៅវិញទេតែប្លុកថ្ងៃនេះមិនមែនមកប្រម៉ូទហាងកាហ្វេឬក៏ហាងសភៅអីទេតែដោយសារខ្ញុំមានរឿងមួយចង់និយាយមួយថ្ងៃមុនខ្ញុំបាន post story ជាមួយឆ្មារបស់ខ្ញុំណាហើយប្អូនជីដូនមួយរបស់ខ្ញុំគាត់បាន reply story ថាចេះ គាត់ក៏ចង់មានសត្វចិញ្ចឹមដែរប៉ុន្តែម៉ាក់គាត់អត់ឲ្យចិញ្ចឹមទេពួកគាត់បារម្ភខ្លាចពេលដែលសត្វចិញ្ចឹមរបស់កូនគាត់នឹងអស់អាយុទៅកូនគាត់នឹងឈឺចាប់ខ្លាំងដូចគាត់អញ្ចឹងពួកគាត់ធ្លាប់ឆ្លងកាត់អារម្មណ៍ហ្នឹងខ្ញុំយល់អារម្មណ៍ហ្នឹងច្បាស់ហាព្រោះក្នុងនាមខ្ញុំជាអ្នកស្រឡាញ់សត្វចិញ្ចឹមហើយខ្ញុំចិញ្ចឹមសត្វរហូតតាំងពីដើមមកទាំងឆ្មាទាំងឆ្កែអញ្ចឹងខ្ញុំយល់ច្បាស់ហ្មងហើយខ្ញុំក៏ឈឺចាប់ច្រើនដងដែរប៉ុន្តែបើយើងនិយាយជារួមស្អីក៏ដោយគឺតែងតែមានគុណវិបត្តិនិងគុណសម្បត្តិគុណវិបត្តិគឺត្រូវឲ្យយើងហត់នឿយយើងមានបន្ទុកថែមហើយយើងនឹងឈឺចាប់ទៅថ្ងៃក្រោយ ប៉ុន្តែគុណសម្បត្តិក៏អត់តិចដែរបើនិយាយពីបទពិសោធន៍ខ្ញុំផ្ទាល់ក្នុងនាមខ្ញុំជាកូនតូលសត្វចិញ្ចឹមរបស់ខ្ញុំគឺជាបងប្អូនរបស់ខ្ញុំនឹងឯងគឺជាគ្រួសារហ្មងមិនមែនត្រឹមតែជាសត្វទេដូច្នេះហើយភាពកក់ក្ដៅនៅក្នុងផ្ទះហើយនឹងអាភាពរីករាយនឹងគឺបានមកពីសត្វចិញ្ចឹមរបស់ខ្ញុំសឹងតែ 70% ហើយអញ្ចឹងសួរថាបើសិនជាខ្ញុំម្លែងតែគិតទៅដល់ថ្ងៃក្រោយថាអត់ហ៊ានចិញ្ចឹមសត្វទេព្រោះខ្លាចឈឺចាប់ទៅថ្ងៃក្រោយអញ្ចឹងអាក្តីសុខរបស់ខ្ញុំរងថ្ងៃនេះខ្ញុំបានពីណាទៅខ្ញុំគិតថាបើសិនជាយើងគិតទៅលើផលអវិជ្ជមានតែមួយមុខទៅថ្ងៃក្រោយពេក វាស្មើនឹងយើងឈោបាំងឆាត់រងចាំភ្លៀងតែតែយើងអត់ដឹងថាភ្លៀងថ្ងៃណាហងនឹងមានជួបមានបែកអានឹងច្បាប់ធម្មជាតិអត់មានអ្នកណាអាចខាត់បានទេដូច្នេះហើយសម្រាប់ខ្ញុំមិនថាជាមួយសត្វចិញ្ចឹមមិនថាជាមួយមនុស្សជុំវិញខ្លួនតើមានពេលវេលាល្អមួយគ្នាបានល្អតើមានពេលសប្បាយមួយគ្នាបានសប្បាយរឿងថ្ងៃក្រោយកាត់ឡើងយើងដោះតាមនឹងទៀតយើងមើលអត់ឃើញទាំងអស់គ្នាឧទាហរណ៍ថាយើងមានបំណងចង់ជិះឡានពីសៀមរាបទៅកំពង់សោមដើម្បីទៅលេងកំពង់សោមឲ្យសប្បាយប៉ុន្តែសម័យមើលពីសៀមរាបទៅកំពង់សោមប្រហែលម៉ោងអញ្ចឹងបើសិនជារយៈពេលម៉ោងហ្នឹងយើងអត់សប្បាយចិត្តជាមួយគ្នាសោះ រងចាំតទៅដល់កំពង់សោមបានសប្បាយខ្ញុំគិតថានឹងក៏អត់មានន័យដែរ So enjoy the journey whatever will be